សួស្តីអ្នកទាំងអស់គ្នាបាទជួបគ្នាថ្មីម្ដងទៀតជាមួយ Simple Tutorial បាទក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីវិធី screenshot នៅលើ website ដើម្បីឲ្យបាន full page តែម្ដងបាទសម្រាប់ទូរស័ព្ទ iPhone បាទចំពោះទូរស័ព្ទ Android ហាក់បីដូចជាមិនទាន់មាន function នេះទេអាចធ្វើបានលុះត្រាតែអ្នកទាំងអស់គ្នាដំឡើងនៅកម្មវិធីជំនួយបាទចំពោះ iPhone គឺអាចធ្វើបានប៉ុន្តែសូមបញ្ជាក់ថាការធ្វើរបៀបនេះគឺ 100% បានទៅលើ website Wikipedia តែសម្រាប់ website ផ្សេងទៀតគឺ website ខ្លះអាចធ្វើបានតែ website ខ្លះគឺវាមិនគឺវាបិទ function គឺមិនឲ្យយើងធ្វើការscreenshot តាមរបៀបនេះឡើយអូខេតោះយើងចាប់ផ្ដើមទាំងអស់គ្នាជាដំបូងចូលមកកាន់ Google បន្ទាប់មកខ្ញុំជ្រើសរើសយកអូខេប្រាសាទចុះបាទបន្ទាប់មកអ្នកទាំងអស់គ្នាជ្រើសរើសនេះបញ្ជីរាយនាមប្រាសាទដែលមើលទៅអាចនឹងវែងអូខេនេះគឺមានច្រើនមែនតើអូខេគឺវាវែងមែនតើសិតតែឈ្មោះប្រាសាទអូខេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នា screenshot ធម្មតាគឺមានន័យថាអាចបានតែចំណុចតូចមួយដែលនៅលើ screen ដែលអ្នកទាំងអស់គ្នាអាចមើលឃើញលើ screen នឹងតែប៉ុណ្ណោះប៉ុន្តែ trick របស់វាគឺអាច screenshot បាន full តែម្ដងអូខេយើងចាប់ផ្ដើមទាំងអស់គ្នាមានវិធីច្រើនយ៉ាងដែលអ្នកទាំងអស់គ្នាអាចធ្វើការ screenshot បានប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំបានដំឡើង shortcut វាចូលមកកាន់នៅកន្លែងនេះហើយអូខេអញ្ចឹងខ្ញុំគ្រាន់តែចុចលើ screenshot គឺវានឹងបង្ហាញតែម្ដងអូខេបាទតោះពីចុចចឹងហើយអ្នកទាំងអស់គ្នាចុចលើរូបហ្នឹងបាទបន្ទាប់មកនៅគៀនខាងនេះអ្នកទាំងអស់គ្នាឃើញ full page បាទនេះគឺចុចលើ full page បាទនេះអ្នកទាំងអស់គ្នាប្រកាសជាឃើញបាទនេះឯងគឺឈ្មោះភាសាទាំងអស់បាទនេះឯងឃើញទេបាទគឺវែងមែនតើបាទគឺមើលឃើញឡើងអស់រលីងតែម្ដងបាទអញ្ចឹងបន្ទាប់ពីយក full page ហ្នឹងហើយអ្នកទាំងអស់គ្នាទៅចុចលើពាក្យថា done បន្ទាប់មកមាន function 2គឺ delete screenshot ហើយនិង save PDF បាទសូមបញ្ជាក់ថាការscreenshot ជាលក្ខណៈ full page នេះគឺប្រើបានរួចយើង save ជា PDF បានតែប៉ុណ្ណោះมันអាចធ្វើវាជា picture បានទេអូខេសូមចុចលើពាក្យថា save PDF បាទបន្ទាប់មកសូមជ្រើសរើសនៅកន្លែង location របស់អ្នកទាំងអស់គ្នាអូខេខ្ញុំចុចលើ on my iPhone អូខេបាទបន្ទាប់មកចុចលើពាក្យថា save បាទបន្ទាប់ពីចុច save រួចហើយអូខេវាចូលហើយអូខេយើងបើកមើលទាំងអស់គ្នាបាទគឺធម្មតានៅលើ iPhone នៅពេលដែល save របៀបនេះគឺវានឹង load ចូលមកដល់កម្មវិធីមួយដែលមានឈ្មោះថា file អូខេយើងបើក file ទាំងអស់គ្នាបាទបន្ទាប់មកយើងស្វែងរក on my iPhone អូខេយើងក្រឡេកមកមើលនេះគឺវាបង្ហាញតែម្ដងបាទនេះអូខេយើងបើកមើលមកបាទនេះគឺឃើញទេបាទគឺ full តែម្ដងគឺយ៉ាងវែងឈ្មោះបាទសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះបាទហើយកុំភ្លេចជួយចុច like subscribe និងចុចសញ្ញារូបកណ្ដឹងម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា